ព្រោះគេបំភ្លេចបង ប៉ុនទុំបងចង់ថាបោកអូនតែបងជាមនុស្សគ្មានអ្វីក្នុងខ្លួនមានត្រឹមបេះដូងលះបង់សូមឲ្យអូនយល់ចិត្តបងគ្រប់យ៉ាងដើម្បីអូនតែម្នាក់គត់ សុខនៃសុំមិនមកជួយបេះដូងតែមួយសម្រេចមិនបានអ្វីគ្រប់យ៉ាងតាអ្នកណាដឹង លះបងស្នេហាឲ្យគេមិនមែនបំណងបងទេ លះបងឲ្យអ្នកទីបីអូ baby ទោះស្នេហាជាការលះបងក៏ដោយក៏មិនមែនលះបងឲ្យអ្នកទីបីដែរ បើទៅហើយមិនឡើយនៅតែចង់ធ្វើបែបនេះ ក៏ព្រោះតែគ្មានជុំរាឬស្នេហាពួកយើងទាំងពីរមិនមែនអាចសម្រេចឲ្យយើងទាំងពីរអ្នកបានឡើយ អូនមិនមែនជាបងអូនមិនអាចយល់ចិត្តបងបងគិតពីអូនគិតធ្វើបងលះបង ប៉ុនទុំបងចង់មិនខ្លានប៉ុនទុំបងចង់បងគ្មានសំណាង បងខំលះបងគ្រប់យ៉ាងដើម្បីស្រីយើងពីប្រាំតែបងលះបងអូនឲ្យទៅទេ សូមតែសូមមិនបានជួយបេះដូងតែមួយសម្រេចមិនបានអ្វីគ្រប់យ៉ាងតាអ្នកណាដឹង លះបងស្នេហាឲ្យគេមិនមែនបំណងបងទេ លះបងឲ្យអ្នកទីបីអូ baby ទោះស្នេហាជាការលះបងក៏ដោយក៏មិនមែនលះបងឲ្យអ្នកទីបីដែរ បើទៅហើយមិនឡើយនៅតែចង់ធ្វើបែបនេះ ក៏ព្រោះតែគ្មានជម្រកឬស្នេហាពួកយើងទាំងពីរមិនមែនអាចសម្រេចដោយយើងទាំងពីរអ្នកបានឡើយ អូនមិនមែនជាបងអូនមិនអាចយល់ចិត្តបងបងគិតពីអូនគិតធ្វើបងលះបង លះបងអូនឲ្យអ្នកទីបីព្រោះតែដើម្បីស្វែងរកជីវិតថ្មីដោយគ្មានបង ពេញបំណងគ្រួសារសងខាងវាសនាជុំខាងចិត្តពួកគាត់ បើក៏ព្រោះតែអ្នកទីបីកាលនេះរួចត្រឹមយើងគ្រប់ចិត្តអ្នកមានគុណតយា ក៏អាចដកខ្លួនពួកស្រទឹងភ្នែកគ្នាឯងដើម្បីរូបស្រីអ្នកដែលបងស្រឡាញ់ ចា អូហូយ ចុងក្រោយក្តីស្រឡាញ់ទៅបានលះបង់ឲ្យអ្នកទី3ដដែល ខំសួរអ្នកណាជាអ្នកណាតាំងពីដើម ខំសួរទៀត តែបងអ្នកទី3ដែរ បាទ បង់ឲ្យអ្នកទី3 ស្វែងរកអ្នកទី3ឲ្យឃើញមើល រកហើយឥឡូវរកឃើញហើយគេជាណា តាមពិត សួរទៀត អត្តន័យបទចម្រៀងគេមិនថាលះបង់ឲ្យអ្នកទី3ទេសម្រាប់ស្នេហាយើងទាំងពីរហ្នឹងណាបាទហើយក៏ដោយសារការបខំចិត្តដែរ អូ ហ្នឹង សាំថៃផ្លឹកចឹងមិញ បាទ ថៃមិនផ្លឹក អត់ទេនិយាយទៅបទចម្រៀងមួយបទ អត់ទេ ហ្នឹង ខ្ញុំមានអារម្មណ៍ សូម្បីតែបទហ្នឹងក៏ខ្ញុំស្រឡាញ់បទចម្រៀងហ្នឹងមែនទេ បងសាន់បទពិសោធន៍ស្នេហា តែ ច្រើនជាងវុត យើងលះបង់ឲ្យគេហ្មងណោះចា បាទ នេះនេះសាន់បទពិសោធន៍ស្នេហាច្រើនជាងវុតមើល អត់ទេអត់សូវមានទេតាមពិតបងអឺចូលចិត្តអឺមើលសិភៅនិទាន អូ បងវត្តពេញខ្លួនបងសាន់នៅកូនក្មេងឡើយមើលអាយនៅតុក្កតាឡើយតា អ នៅខ្ជូតឡើយ នៅខ្ជូតឡើយ មុំនេះ អរគុណច្រើនយ៉ាងណាក្តីនេះជាបទពិសោធន៍សេចក្តីស្នេហាមួយដែលមិនគប់ពណ៌ប្រាថ្នារបស់តារាកិត្តិយសតែប៉ុណ្្នឹងឯងបងប្អូនរបស់យើងដែលកំពុងទស្សនាសូមទុកចោលទាំងអស់ហើយយើងយកស្នេហាណាដែលយើងពេញចិត្តហើយយើងស្រឡាញ់គ្នាទៅបាទយើងធ្វើមិនឲ្យស្នេហារបស់យើងបានដល់ត្រើយទាំងអស់គ្នាទៅហ្នឹងហើយ បើជាគូគង់តែជួបណោះចា បាទជាគូគង់តែជួបឯងមែនទេ ចា ចង់និយាយថាស្នេហាកាលនេះគឺស្នេហាវេទនា បាទ បែកបាក់យំរហូត បាទ ឲ្យយំដល់5នាក់ហ្នឹងបានហើយ អូខេអរគុណច្រើន បាទ បាទអញ្ចឹងបទចម្រៀងចុងក្រោយបាទសម្រាប់អ្នកទាំង5អញ្ចឹងតំណាងមួយមកបាទ ចេះចេះ តែដឹងតែក៏មក អត់ទេ ខ្ញុំ ចេះចេះទូទូមិនដឹងក៏ត្រូវតែដឹង ទៅអូនអូនខូចនៅកណ្ដាលត្រូវ ចាមិនដោយសារចាស់ជាងគេណាឯង មែនទេ អត់ទេអត់ទេដោយសារស្អាត ដោយសារតែបទពិសោធន៍ច្រើនជាងគេ សិស្សច្បងបាទ សិស្សច្បង ចាចា យើងយើងផ្ដល់អ្វីដែលជាថាអ្នកដើមមុនអញ្ចឹងណាបាទសូមអញ្ជើញបាទ ខ្ញុំដើរមុនតាសិល្បៈអីចាតែរឿងស្នេហាដូចដែរទេចាអត់តែបាត់ដើរចង់ដើរម្ដងដែរ ថាប្រាប់ហើយកុំរំលឹក ចែករំលែក បាទតោះឥឡូវយើងដើរមុនសិល្បៈសូមអញ្ជើញ អរគុណជាចុងក្រោយនាងខ្ញុំក៏ដូចជាសិល្បករសិល្បករនេះទាំងអស់គ្នាក៏សូមអរគុណដល់ស្ថានទូតហម HD TV ជាពិសេសនៅក្នុងកម្មវិធី Pokari Sweat ដែលបានផ្ដល់កិត្តិយសជូនយើងខ្ញុំទាំងអស់គ្នាហើយជាពិសេសបានផ្ដល់នូវបទចម្រៀងពីរោះពីព្រោះជាច្រើនបទបើថាស្រៀង set តិចមែនក៏ប៉ុន្តែអឺគ្រាន់តែជាគេហៅថាបទចម្រៀង អត្ថន័យបទចម្រៀងទេបាទ អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាសម្រាប់អាហារពេលល្ងាចជួបជុំបងប្អូនសង្គមកំសាន្តស្ដាប់នៅបទចម្រៀងទាំងអស់ជូនជាពិសេសផងដែរចាហើយក៏អរគុណបងប្អូនទាំងអស់គ្នាទាំងក្នុងប្រទេសក្រៅប្រទេសដែលតែងតែស្រឡាញ់គាំទ្រយើងខ្ញុំទាំងអស់គ្នាជាពិសេសកម្មវិធីរបស់ស្ថានទូតហម HD TV ជូនពរឲ្យមានសុខភាពល្អសំណាងល្អរកទទួលទានមានបានហើយរាល់ការធ្វើដំណើរទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពជាពិសេសសូមឲ្យបងប្អូនទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយសូមជិះឲ្យឆ្ងាយពីគ្រឿងញៀនផងដែរចាសង្ឃឹមថាជួបគ្នានៅលើក្រោយឱកាសក្រោយទៀតផងអរគុណដល់ពិធីករទាំង3អរគុណដល់គ្រូភ្លេងទាំងអស់គ្នាផងដែរចាសម្រាប់ អរគុណបាទហើយរាល់ពាក្យពេចន៍បាទលើលោកខ្វះខាតអីសូមមេត្តាខន្តីអភ័យទោសបាទចំពោះយើងខ្ញុំទាំងអស់គ្នាគោលបំណងគឺចង់ឲ្យបងប្អូនទទួលបាននូវភាពសប្បាយរីករាយបាទនៅក្នុងកម្មវិធីរបស់យើងផ្ទាល់តែម្ដង ចាអរគុណអរគុណតារាតារាកិត្តិយសទាំងអស់គ្នាសម្រាប់ការចូលរួមជាមួយនឹងកម្មវិធី Pocari Sweat Hydrate Music ជូនពរសុខភាពល្អសំណាងល្អតែសារតែពេលនេះក្នុងកម្មវិធីបានដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរទៅដល់បងប្អូនទទួលបាននូវសុខភាពល្អសំណាងល្អជោគជ័យជៀសវាងនៅជ អូននេះ នេះភើបពេកនេះភើបពេកចា សាទៅគឺរឿងស្នេហា អត់ចង់ចប់អត់សប្បាយហ៎ចា មែនហ៎បងសោចហ៎ បងប្អូនទាំងគ្នាសូមមេត្តាខន្តីតែកុំអភ័យទោស ចាជូនពរបងប្អូនសុខភាពល្អសំណាងល្អចាធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយទទួលបាននូវសុខសុវត្ថិភាព សារចុងក្រោយសូមបងប្អូនរបស់យើងថែរក្សាសុខភាពនៅក្នុងបរិយាកាសមួយដែលកំពុងតែរងាមួយនេះអរគុណជួបយើងខ្ញុំជាថ្មីម្ដងទៀតនៅសប្តាហ៍ក្រោយគណៈនេះយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលា។